ារបរិស្ថាននិងអនាម័យគឺជាទួនាទីរបស់ប្រជាពលរដ្ឋយើងគ្រប់រូបគឺមិនសំដៅទៅលើតែមន្ត្រីជំនាញបរិស្ថាននោះទេតាមរយៈរូបភាពដែលកំពុងបង្ហាញនេះគឺជាចំណុចមួយនៃដងផ្លូវឆ្ពោះទៅកាន់តំបន់ច្រកសេដ្ឋកិច្ចដ៏សំខាន់នៃអាណាចក្រខេត្តកំពតដែលស្ថិតនៅក្នុងភូមិសាស្ត្រភូមិថ្កូវឃុំឫស្សីស្រុកខាងលិចស្រុកកំពង់ត្រាចហើយក៏ចាត់ទុកថាជាផ្លូវផ្សារភ្ជាប់ចរន្តសេដ្ឋកិច្ចនិងជាបេះដូងរបស់ខេត្តកំពតផងដែរចំពោះការបោះចោលកាកសំណល់រាយប៉ាយនៅតាមដងផ្លូវសាធារណៈដូចជាក្នុងរូបភាពនេះពិតជាបង្កឲ្យខូចខាតសណ្ដាប់ធ្នាប់និងបាត់បង់សោភ័ណភាពតាមដងផ្លូវជាពិសេសក៏រងការរិះគន់ពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិដែលពួកគេធ្វើដំណើរឆ្លងកាត់ជាហូរហែនិងបង្កផលប៉ះពាល់ដល់សុខភាពផងដែរអ្នកធ្វើដំណើរតាមដងផ្លូវខាងលើបានរិះគន់ទៅលើអាជ្ញាធរនិងមន្ត្រីជំនាញហាក់ដូចជាពុំមានវិធានការទប់ស្កាត់ឬផ្ដល់មតិណែនាំដល់ប្រជាពលរដ្ឋក្នុងតំបន់នេះប៉ុន្តែជាក់ស្ដែងសមាជិកធ្លាប់ចោះណែនាំម្ដងរួចមកហើយនិងសង្ឃឹមថាប្រជាពលរដ្ឋនៅតំបន់នេះនឹងចូលរួមសហការនាងខ្ញុំសូមសុំអនុញ្ញាតពីកម្មវិធី Hoxbus សួស្ដីអ្នកទាំងអស់គ្នាកុំខ្លាច Subscribe YouTube Channel របស់កោះសន្តិភាព TV សម្រាប់ព័ត៌មានថ្មីៗជាច្រើនទៀត